ូម៉ាឥឡូវស្រកគីឡូនៅសល់តែ120ផោនទេស្រកលឿនទៅសំតែពេលស្រកចឹងទៅដល់ហើយមកអត់មានទៅពេលគូសោះទុំទៅក្បាលហើយយ៉ាយ៉ាយអាយ៉ាយណាអូមើលទៅខាងក្រៅនោះសោះ Right straight on the front.ជីកទៅញ៉ាំកានរបស់ពីសារនេះវ៉ាវអូបាតក្រាស់បងដូចមិញជើងខ្ញុំដែរតែវាថែមបាតឲ្យក្រាស់ខ្ញុំខ្ពស់ស្រាប់ហើយដាក់អាបាតក្រាស់នឹងទៀតហើយវាជើងធ្ងន់សឹងអីខែកឈឺជើងហ្នឹងនេះມັນឈឺទេឲ្យតែជើងយើងទូទៅកុំឲ្យជើងរីកឆាញអឌីដាសណាអានេះគោគោម៉ាឥឡូវស្រកគីឡូនៅសល់តែ120ផោនទេស្រកលឿនទៅសំតែពេលស្រកចឹងទៅដល់ហើយមកអត់មានទៅពេលគូសោះទុំទៅក្បាលបើជើងប្រុសហ្នឹងជើងប្រុសហើយលេខធំធំចេះទៅនងបើជើងប្រុសនេះសេរីបិជើងបងឯងថោកថោកហ្នឹងអានឹងឯងថោកឥឡូវ1ដល់90ឡើងដល់ខ្លាញ់ដល់ប្រៃទៅវាដល់ខ្លាញ់ទៅអាយអាយបាទទៅបងឲ្យនឹងត្រូវពលីខ្លះអាយទៅចុះមើលពត់ស្បែកឡើងគីឡូឡើងស្អាតទៅពេលចូលក្នុងរូបថតឡើងខ្មៅខ្មៅអុចអុចចឹងមិនដឹងអូយឡើងខ្មៅមកប្រាប់អីណាយកមកកាមេរ៉ានេះធ្វើបាបគេអូមើលសេះធំធំសេះធំធំមកសេះផ្លិចយកទឹកអត់អីឆុងដោះកោឲ្យកូនបដៅយ៉ាប់មែនតែនតែមកបងពេញទឹកមកដល់មកOh no.
មានខាស់ពីឡានយូតានេះមកហើយក៏ពីឡានមានតាលក់ម្លឹងទៅលក់បាត់ហើយណាលក់បាត់ហើយជាងទឹកក្រូចនេះស្អាតជាងជាងស្អាតជាងលពៅដូចស្រស់ហីឥឡូវយើងមើលបងមួយ2ដុល្លារដូចថ្លៃវិញណានេះល្មម1ដុល្លារឥឡូវវាគុណ2ហីហ្នឹងចុះនេះចាឥឡូវដាក់សណ្ឋានជិះទៅដាក់គៀនចាក់បូននេះអបិលើអរងទូក្រោតអីពេកកបលនេះអូយេបញ្ញាបាល់ទេដែរចេះលេងបាក់អើមកវិញអាយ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 ាអាយាយាចេះលេងបាក់អើអាយាអាយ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 ាចេះអាយាយើងមើលហើយព្រេងយេអូចេះហើយចេះលេងបាក់អើមកនេះយេយេអរិទ្ធមើលទៅ